សាទឹកទៀតហើយបងប្អូនហៀសម្បោហត់ជាកាលតង្ហក់ហើមពោះអីចឹងណាសាទឹកទៀតហើយបងប្អូនដើមឆ្នាំសម្បូរណាស់សាទឹកកញ្ញាឆ្នាំនេះកណ្ដាលឆ្នាំខែវស្សាជោគជាំនេះរឿងកើតមុនគាត់មកថាសាទឹកជំងឺសាទឹកវាមានច្រើនប្រភេទទី1គឺវាហត់ហៀសម្បោរឹងជើងរឹងខ្លួនរឹងប្រាណណារឹងជើងមុខរឹងជើងក្រោយហ្នឹងមួយយ៉ាងយ៉ាងទៀតហត់ហៀទឹកមាត់អញ្ចឹងដែរតែហើមពោះអេបងប្អូនត្រូវប្រញាប់បញ្ញាបន្តិចដល់ពេលដែលវាហត់ហើមពោះកុំប្រហែសឲ្យល្វិះល្វន់ទាន់ពេលវេលាបីសាទឹកដែលរាកឈាមរាកបួលរាកអីហ្នឹងអានេះក៏ពពួកសាដែរណាបងប្អូនសាមានច្រើនយ៉ាងប្រកជាបាលមានពួកអីពួកអង់ទីយ៉ូទិកបូក B12 ឬក៏ B complex ចឹងណាវាចាក់មានរាកមួយចាក់អ៊ីនដ្រូបូកពេនីស៊ីលីនមកវាអាចជួយដោះស្រាយបានតែបើអត់ទេអាចជាប់5សែនបូកជាមួយប៉ារ៉ាអញ្ចឹងណាគោប៉ុណ្ណេះយើងដាក់7គ្រាប់6 7គ្រាប់ទៅមួយមុខបងប្អូនគោវាកើតជំងឺសាទឹកឥឡូវបងប្អូនគោថ្លៃណាគោបងប្អូននេះប៉ុណ្ណេះអីចូល2លានជាងឬក៏2លានអីមេអីគេថាប៉ុណ្ណឹងអីចូល2លានកន្លះគោឡើងថ្លៃហើយបងប្អូនចិញ្ចឹមគោវិញទៅចិញ្ចឹមគោចិញ្ចឹមជ្រូកចិញ្ចឹមគោល្អជាងអត់មានអស់ចំណីទេប៉ុន្តែវានឿយហត់ក្នុងការទៅច្រូតស្មៅរស់ស្មៅឲ្យវាបន្តិចអញ្ចឹងណាតែបើសិនជាយើងចិញ្ចឹមគោវាល្អម្យ៉ាងដែរព្រោះគោឡូឡើងថ្លៃដែរចិញ្ចឹមគោរស់អាគោមេដែលគោញឹកមួយឆ្នាំមួយឆ្នាំមួយអាហ្នឹងយើងចិញ្ចឹមតែបើ3ឆ្នាំ2អីយើងអូយូរ2ឆ្នាំ1អីហ្នឹងយូរណាឆ្នាំ1ឆ្នាំ1នេះពូជគេនេះឆ្នាំ1ឆ្នាំ1នេះជើរពូជមេដែលកូនវាមួយឆ្នាំមួយឆ្នាំមួយអញ្ចឹងណាដើម្បីឲ្យវាចិញ្ចឹមគោមួយយ៉ាងដែរតាអរគុណជួបគ្នាថ្ងៃក្រោយពេលក្រោយ។